ហើយនៅពេលដែលយើងនិយាយអំពីមនុស្សហើយនឹងផ្កាមនុស្សពិតជាចូលចិត្តផ្កាមែនទែនមិនថាមនុស្សប្រុសឬក៏មនុស្សស្រីទេប៉ុន្តែចំណងចំណូលចិត្តរបស់មនុស្សស្រីទៅលើផ្កាហ្នឹងគឺខ្លាំងជាងបុរសហើយគេភាគច្រើនគឺគេបានចាត់ទុកស្ត្រីហ្នឹងទៅជាផ្កាទៅទៀតពិសារតែផ្កាមានរូបឆោមមានពណ៌មានក្លិនក្រអូបល្អធ្វើឲ្យមនុស្សរីករាយសប្បាយចិត្តនៅពេលដែលយើងនឹងចិត្តផ្កាលើកបង្កើនសម្រស់បរោះនារីគេហថាដំណើរថាឬក៏របស់របរអ្វីផ្សេងទៀតហ្នឹងគឺស្អាតមែនតែនពុទ្ធផ្កាគឺជាតំណាងឲ្យពណ៌ធម្មជាតិដែលវាកើតមកនៅលើភពផែនដីរបស់យើងអញ្ចឹងពាក្យថាផ្កាគឺខ្ញុំប្រៀបដូចជាគេហថាជាពណ៌មួយជាសម្រស់មួយពីធម្មជាតិដែលអ្នកណាក៏ស្រឡាញ់ចូលចិត្តដែរសម្រាប់បើសិនខ្ញុំនិយាយអំពីអ្នកលក់ផ្កា2អ្នកអ្នកលក់ផ្កាមួយគឺគាត់ជាមនុស្សដែលមានចំណងចំណូលចិត្តនិងជាមនុស្សដែលស្រឡាញ់ផ្កាឧទាហរណ៍ថាស្ត្រីហ្នឹងគាត់ស្រឡាញ់ផ្កាមែនទែនគាត់រៀបចំផ្កាបានស្អាតគាត់ចេះតែងស្លឹកគាត់ចេះតែងផ្កាគាត់ចេះរើសពណ៌គាត់ស្គាល់ផ្កាគាត់ដឹងថាផ្កាណាមានប្រើសម្រាប់ពិធីអីផ្កាណាប្រើសម្រាប់ពិធីសាសនាផ្កាណាសម្រាប់អ្នកធម្មតាផ្កាណាសម្រាប់អ្នកធំផ្កាណាមានតម្លៃផ្កាណាក្នុងពិធីណាអញ្ចឹងគាត់ស្គាល់ផ្កាដោយសារគាត់ស្រឡាញ់ផ្កាគាត់រៀនពីផ្កាគាត់ពេញចិត្តផ្កាអញ្ចឹងនៅពេលដែលគាត់បង្កើតមុខរបរលក់ផ្កាអញ្ចឹងទៅធ្វើឲ្យកន្លែងតូបលក់ផ្ការបស់គាត់ហ្នឹងគឺស្អាតមានន័យថាគាត់មានផ្កាគ្រប់ប្រភេទមានគ្រប់តម្រូវការរបស់អតិថិជនអញ្ចឹងទៅចឹងកាលណាអតិជនមកទិញផ្កាគាត់តែងតែតុបតែងផ្កាចងជាបោជាបាច់តុបតែងស្អាតមែនតើមើលទៅគួរពេញចិត្តហើយគាត់ទឹកមុខរបស់គាត់ហ្នឹងក៏ញញឹមញញែមពេញចិត្តនឹងអតិជនដែលគាត់មកទិញផ្កាដែរដោយសារតែគាត់ជាអ្នកស្រឡាញ់ផ្កាអញ្ចឹងកាលណាគាត់មានអតិជនដែលមកត្រូវការផ្ការបស់គាត់គាត់តែងតែយល់ចិត្តយល់ថ្លើមទៅលើអតិជនរបស់គាត់គាត់តែងតែសប្បាយចិត្តរីករាយញញឹមដាក់ប្រស្របបោះនៅពេលខ្លះនៅពេលដែលអតិជនគាត់តថ្លៃគាត់គិតថាគាត់យល់ចិត្តអតិជនរបស់គាត់គាត់អាចថែមផ្កាឲ្យទៅទៀតបាទគាត់ថែមផ្កានេះគាត់ថែមផ្កានោះគាត់បញ្ជូលហេតុផលលក្ខណៈអញ្ចឹងទៅមានន័យថាគាត់យល់ចិត្តអ្នកស្រឡាញ់ផ្កាដូចគ្នាបាទគឺគាត់សម្អិតសម្អាងហើយគាត់រាក់ទាក់ជាមួយនឹងភ្ញៀវមែនទែនបាទគឺពួកគាត់បង្កើតអាជីវកម្មដើម្បីបានប្រាក់ចំណូលផងហើយនឹងធ្វើឲ្យធ្វើកិច្ចការដែលគាត់ពេញចិត្តផងអញ្ចឹងធ្វើឲ្យជីវិតរបស់គាត់គឺសប្បាយរីករាយជាមួយនឹងមុខរបរជួញដូរទទួលទានរបស់គាត់ហ្នឹងយ៉ាងប្រសើរហើយគាត់ទីអ្នកគេហៅថាលក់ផ្កាដែលស្រឡាញ់ផ្កាប៉ុន្តែបើសិនជាខ្ញុំនិយាយអំពីអ្នកលក់ផ្កាមួយទៀតគាត់លក់ផ្កាប៉ុន្តែគាត់មានគោលដៅតែមួយគត់ប៉ុណ្ណោះគឺ make profit make money គាត់គ្រាន់តែចង់បានប្រាក់ចំណេញពីអាជីវកម្មនៃការលក់ផ្ការបស់គាត់ទេប៉ុន្តែគាត់អត់សូវចូលចិត្តផ្កាប្រមាណទេគាត់ក៏រៀបចំផ្កាបានល្អគួរសមដែរប៉ុន្តែអតិថិជនពេលខ្លះគាត់ហ៊ុញទ្រាន់នឹងអតិថិជនដែលគាត់តថ្លៃឬក៏អតិថិជនខ្លះដែលគាត់គេហៅថាមកគាត់តថ្លៃឬក៏មិនទិញឬក៏សុំថែមចេះថែមចូលឬក៏បង្អាប់ការរបស់គាត់ទាំងទៅគាត់អត់ចេះបញ្យលគេគាត់ខ្វះការយល់ដឹងពីផ្កាគាត់គាត់ធុញទ្រាន់អញ្ចឹងគាត់ក៏សម្ដែងអារម្មណ៍ទឹកមុខមិនសូវល្អជាមួយនឹងអតិជនរបស់គាត់ហ្នឹងទៅនៅពេលដែលអាជីវកម្មរបស់អ្នកទាំងពីរហ្នឹងដំណើរគ្នាហើយដើរទៅមុខយូរទៅយើងនឹងឃើញលទ្ធផលមួយថាអ្នកដែលស្រឡាញ់ផ្កាពិតប្រាកដហើយក៏លក់ផ្កាគាត់ទទួលបានជោគជ័យជាងអាជីវកម្មរបស់គាត់ហ្នឹងគឺមានអតិជនរបស់គាត់ហ្នឹងមកកាន់តែច្រើនទៅច្រើនទៅដោយសារតែគាត់ស្រឡាញ់ផ្កាគាត់ចេះមិនគប់គុណគេហៅថាចេះយល់ចិត្តទៅលើអតិថិជនចេះពន្យល់ចេះរៀបចំផ្កាតាក់តែងស្អាតបាទញញឹមញញែមអែមល្ហែមជាមួយនឹងផ្កាសម្រស់ផ្កាយ៉ាងទៅគាត់ធ្វើឲ្យអ្នកទិញហ្នឹងសប្បាយចិត្តហើយជួនកាលអ្នកអតិថិជនខ្លះគឺមិនចង់បានផ្កាប្រមាណទេប៉ុន្តែអាចស្រឡាញ់នឹងភាពរស់រាយរបស់ម្ចាស់លក់ហ្នឹងរបស់អ្នកលក់ហ្នឹងគាត់រស់រាយល្អគាត់និយាយល្អធ្វើឲ្យគាត់ធ្វើឲ្យអតិថិជនគាត់សប្បាយចិត្តគាត់ទិញផ្កាទៅដោយរីករាយមានប្រយោជន៍សម្រាប់កម្មវិធីគ្រួសារឬក៏កម្មវិធីស្អីមួយរបស់គាត់ទាំងទៅនឹងពេលខ្លះគាត់ណា
quất trong từ mưa tiết mà trong từ đập trong từ dây lên thì mũi hái quất chui tinh thèm hay quất chui sắp sai ca nâng ngành lục ca nâng cái lãnh tụ lục ca nâng cái hàng ca nâng thì căn mật phía bom ôn bọc quất căn để chờ chẳng nhận lục ca đây sẽ lãnh ca bật bật cọt nâng còn tụ ba đã tự chôn môi ca nâng có căn thì tràn tới hay chỉ một cam bọc quất căn đã đào trên từ mục lo nhận lục ca để quất cái tập đi đường Paul chấm nến cái tập đi đường phải giáo ấy. Quất chúng ta miễn chất tăng kênh bảo quản quất ở chứ cái hai thăm mình vô chất nhà tình ca đôi khi ní xong tôi nhà sẽ lạnh cá hay quất mua máy quất xong đáy tự mục mình xây đi đi sẽ bài chất chứ mua là tệ chân bảo quất tới dù tới quất bắt môi bắt là tệ chân bằng tích mà đo bằng tích mà đo chẳng dương trong này dây tha bảo sân thì dương thua cạnh ca nam mua cả đảo ấy đồng này tôi được tí nó tôi phân man cả đảo ấy ai tại chi ở vây đèl nát được nổm ở vây đèl và thiên sạp bản ở vây đa chia thì hai thật chỉ ca nghi tu được tí phía được cách bò dưỡng cho dương sở lanh ca nghi nó đòi chất mọt rộng đòi chân bị bê đô bò dưỡng chất ca nghi nó cứ thơ đòi thì hai ta tụ ban là phép ca lõ tới xa dương sở lanh để xa dương bình chật và đất bà sân thì dương thơ cái ca mỗi đòi ca bằng khòm đôi ca mình bình chật để ca tư tố chân bà cót thì ngày nào mỗi dương nâng tựa bà ra cháy đôi đặc nhiệm mà được tì ho từ lời ca mình chẳng trong bệnh dương phim thì từ lời ca nghĩa ca nghĩa na cả đời cứ dương rơi tại phơ về để học bị chật đây sự lành chẳng ca nghĩa nút nâng chục chơi hay dương khai thì chỉ một đùm nét để cù áo ấy tục chân tập biệt ngày cào và sống cơn.